ថ្ងៃនេះខ្ញុំធ្វើការបង្ហាញអំពីការឆ្លកក្រពះឆ្លកក្រពះនិងពវៀនធំដែលជាការចាំបាច់នៅពេលធ្វើរោគវិញ្ញាណឆៃក្រពះពវៀនក្រពះពវៀនហើយការឆ្លកក្រពះនេះត្រូវការគ្រូពេទ្យពវៀននេះត្រូវការគ្រូពេទ្យច្រើនដោយគ្រូពេទ្យត្រូវការអ្នកដាក់ថ្នាំសម្ដំគ្រូពេទ្យឆ្លកកូនខ្ញុំនេះគឺថាមានឯកទេសជាគ្រូពេទ្យខាងឆ្លកក្រពះពោះវៀនថ្លើមអញ្ចឹងសំខាន់ណាបងប្អូនសំខាន់គេធ្វើរោគវិញ្ឆ័យបងប្អូនឃើញនៅ Facebook ទេថាលេបថ្នាំខ្ញុំទៅក្រពះទៅពោះវៀនស្អី100មុខមិនមែនទេត្រូវឲ្យដឹងយើងឈ្មោះអីសិនអញ្ចឹងទៅទៅអស់មកយើងសំខាន់ណាស់បងប្អូនធ្វើរោគវិនិច្ឆ័យមិនមែនថាខ្លាំងខ្ញុំស្អីក្រពះអីក៏ទៅគាត់ក្រពះខ្ញុំជម្រាបបងប្អូនប្រជាជនជំងឺខាពួន10 20មុខទី1រោលក្រពះដបៅក្រពះកំសៀក្រពះក្រពះសដកក្រពះវាបាត់អរុនវាបញ្ចេញនឹងវាអត់ល្អច្រើនមុខដែរបងប្អូនគិតដែរដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹងដល់ពវៀនក៏ចិត្តដែរពីខំគេមើលពីខំទៅពវៀនធំគឺមានឬដុំបាទមកតាត់មានប៉ូលីសមានអាលីរូលមានកំសេមានជំងឺច្រើនដែលយើងមិនអាចស្មានបានមិនអាចស្មានទេធ្វើប៉ែតអត់ស្មានទេត្រូវឲ្យដឹងគេឈឺអីឲ្យច្បាស់ដាក់ថ្នាំតែតែជួយឲ្យចង់អបមាថាបហារីទឹកដបងគេមានលទ្ធភាពប្រើថ្នាំគេប្រចាំងគេកាត់អីទៅតាមការជាក់ស្ដែងប៉ូលីសយ៉ាងណាប៉ូលីសហ្នឹងគឺថាវាបោកទុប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 គេឃើញកណ្ដាសតទៅឃើញគេដាក់ណែអ្នកជំងឺដែលខ្ញុំបង្ហាញមុនហ្នឹងគាត់បានត្រៀមម្សិលមិញហើយគាត់មកនេះគឺការមកឆ្លោះនៅពេលឆ្លោះពោះវៀនគេត្រូវលៀងសិនលៀងពីម្សិលហើយមកគ្រូពេទ្យមាន3ឬ4អ្នកគ្រូពេទ្យអ្នកធ្វើ1អ្នកជំនួយ1គ្រូពេទ្យដាក់សម្ដំថ្នាំសម្ដំ1ហើយគេត្រៀមកូនដបដាក់ពពមកដើម្បីគេច្រាប់សាច់កន្លែងណាសង្ស័យដើម្បីបញ្ជូនទៅកន្លែងគេហៅអាណាបាតឆ្លោះមើលបងប្អូនឃើញទេមិនមែនថាអីឆ្នាំចាប់បាត់បាទគេឲ្យច្បាស់អបមានៅពវៀនធំនេះគឺឃើញអត់អីក៏ប៉ុន្តែលោកមុខយើងអត់ស្រួលអីហ្នឹងគេហៅ IBS អញ្ចឹងគេចាំបាច់ដូចខ្ញុំអញ្ចឹងខ្ញុំឲ្យត្រីមេបុយទីនមួយថ្ងៃបីគ្រាប់ហើយបើមានអារម្មណ៍ទៀតខ្ញុំឲ្យអាមេត្រីទីលីនអាលេខ10ទីហើយនឹងខ្ញុំឲ្យប្រូបយូទិកដើម្បីឲ្យយើងដោះ floor ព្រោះយើងលេបឆ្នាំប្រេះហើយនឹងសំខាន់ជាងគេបងប្អូនជឿពវៀនចំណីអាហារចំណីអាហារសំខាន់ណាស់
ចំណីអាហារសម្បូរដោយ fiber ណាញ៉ាំឲ្យទៀងពេលញ៉ាំទឹកឲ្យច្រើនកុំឲ្យឆ្អែតពេកបន្ថយជាតិខ្លាញ់បន្ថយបងប្អូនញ៉ាំស្រីញ៉ាំផ្លែឈើបើអត់កណ្ដុំផ្អែមទៅញ៉ាំល្ហុងញ៉ាំទៀបញ៉ាំសការនេះបងប្អូននឹងបានជានៅពេលជាហើយបងប្អូនស្រួលណាព្រោះមនុស្សសុបាយញ៉ាំបងប្អូនសុខភាពសុបាយញ៉ាំញ៉ាំឆ្ងាញ់ហាត់ប្រាណគេងឲ្យលក់សុបាយដូចជាខ្ញុំបានជំនាញអញ្ចឹងហើយបានជាខ្ញុំធ្វើថ្ងៃនេះគឺបង្ហាញអំពីរបៀបរោគរោគវិនិច្ឆ័យជំងឺកាពះពោះវៀនអាចជំងឺវាសិត100មុខឆ្នាំវារាប់រយមុខមិនមែនថាឆ្នាំមួយមុខទេប៉ុន្តែបើសិនជាយើងដឹងច្បាស់យើងឲ្យឆ្នាំមកគឺចំហើយតិចហើយជាអស់លុយតិចទៀតគ្រាន់តែយើងធ្វើអាឆ្នាំពោះវៀនថោកនេះអរលុយច្រើនអរលុយច្រើនតែនេះឯងអូអង្គដូចគូហ្វីគូក៏មិនដែរអរលុយច្រើនក៏ប៉ុន្តែបងប្អូន8,500 បងប្អូនច្បាស់ឈឺតិចឈឺច្រើនមហារីយើងគួរធ្វើអីគឺបងប្អូនអញ្ជើញមកខ្ញុំមានក្រុមខ្ញុំធ្វើជូនបងប្អូនឲ្យបានល្អហើយខ្ញុំនៅបង្ហាញ clinic ព្រោះបងប្អូនធ្វើឲ្យ clinic លោកគ្រូនៅណាហើយលេខប្រហែលខ្ញុំនឹងបង្ហាញលេខទូរស័ព្ទព្រោះខ្ញុំឥឡូវនេះខ្ញុំមកស្រុកខ្មែរវិញហើយខ្ញុំកាលមុនខ្ញុំឡាយពីអាមេរិកមកនេះជារូបអង្គដូចដាក់ឲ្យចិត្តឲ្យឃើញចាក់ហើយពលីឲ្យធំធំមួយមួយអាណាក៏បាន2 3រូបដល់បាយឲ្យបងប្អូនឃើញណាហ្នឹងហើយគេខ្មែរយើងគេហៅសំសំពវៀនសំកាពះហ្នឹងណាបងប្អូនបងប្អូនឃើញទេពាក្យថាសំហ្នឹងសំខាន់ណាស់ដើម្បីរកឆ្នាំឲ្យចំដោយសារកាពះហ្នឹងគេមានឆ្នាំគេតែប្រហែលមុខទេហើយបងប្អូនមើលទៅហើយបងប្អូនឃើញទេបញ្ហាអង់ដូស្កូពីហ្នឹងបើពីលើគេហៅfibroscopy កាពះក៏បានដែរពាក្យប៉ែថា fibroscopy ប្រងកាស្ត្រិចដល់តែពេលហូបពីក្រមហ្នឹងគេហៅអង់ដូស្កូពីកូលិចពាក្យគេពាក្យប៉ែដោយខ្ញុំជំនាញចឹងការធ្វើបទបង្ហាញរបស់ខ្ញុំថ្ងៃនេះចង់បង្ហាញដើម្បីធ្វើរោគវិនិច្ឆ័យឈឺកាពះគេធ្វើពីលើហើយគេឆាប់រោគទៅមើលមេរោគថាអេលីកូបាក់តេកាពះបើឈឺពោះវៀនគេហូបពីក្រណែអរមើលជំងឺជាច្រើនដែលបងប្អូនត្រូវតែធ្វើមិនមែនលេងលេងទេបើបើខាងក្រោមគេខ្លាចកំសៀពោះវៀនធំបងប្អូនវេទនាណាស់បើមានជួសឈាមជួសអីបងប្អូនមកមើលហើយបើជួខ្មៅអានឹងពីកាពះហើយត្រូវតែឆ្លោះណែបងប្អូនកុំធ្វេសប្រហែលឲ្យសោះព្រោះជួនកាលយើងចំណាយលុយតិចតួចយើងជាហើយមិនមានគ្រោះថ្នាក់អញ្ចឹងគឺបាត់បង្ហាញរបស់ខ្ញុំហ្នឹងគឺចាំបង្ហាញប៉ុណ្ណឹងហើយដើម្បីតាក់តងហ្នឹងគឺតាក់តងលេខនេះដាក់ឲ្យយូរតិចពីចិត្តឲ្យស្រួលឲ្យជួអត់ពីឃើញហើយហើយរូបក្រុមស្លីមនេះហ្នឹងក៏ដាក់ឲ្យយូរខាងក្រោយអ
ចឹងខ្ញុំជម្រាបឡើងវិញកាពះមានរោគសញ្ញាច្រើនដូចជាភើដូចជាត្អើភើមកជូរខ្ញុំបានធ្វើហើយច្អល់ពោះណាឈឺខាងឆ្វេងឈឺខាងឆ្វេងបងប្អូនចិត្តតែអួលអួលតែគួរអញ្ចឹងទៅក៏លឺសូរដែរកាពះជួនកាលមានគេមិនលក់មូលម៉ៅទៀតកាពះមានរឿងច្រើនណាស់ណាបងប្អូនត្រូវតែបើសិនជាមានជួសខ្មៅគឺអាលៀកខ្លាំងហើយត្រូវតែមកឆ្លោះមើលចំពោះពូវៀនរឹតតែច្រើនទៀតណាបងប្អូនទៅមើលគេគេសតទៅបន្តិចទៅណាមានឬដងបាក់នៅកន្លែងខ្ញុំនេះគេចង់ផ្ដាច់វាទៅកំលវាឈឺឡើងទៅបន្តិចទៀតវាមានប៉ូលីណាខ្លះច្រើនទៅគេអាប៉ូលីពូវាច្រើនទុយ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 ហើយបើមានជំងឺខ្លះដល់តលកាត់មកកង់ហើយខ្ញុំមានគ្រូពេទ្យខ្មែរយើងបកកែណាខ្ញុំមានអ្នកជំងឺមួយហ្នឹងកាត់អស់មកកង់ព្រោះតាຕົកឆ្លៀងយើងតលេងឆ្ងាយដូចជាបៃលិនតលេងរតនគិរីទៅកដាលផ្លូវអាចឆ្លាតព្រោះតែយកមកពេទ្យធំធំជាបន្តមានខាងលើទៅមានលៀកអាលៀកគេហៅក្រំកាលនឹងវារោលក៏ហមកាលជាបលាត់នេះជាជំងឺ immunology ណែយើងខ្ញុំបាត់បកប្រែហើយជាជំងឺខ្លួនឯងស៊ីខ្លួនឯង autoimmune ហើយគេឡើងកង់ចឹងទៅគេកង់ចឹងទៅបានគេមកកង់អាកន្លែងដែលជួបនឹងពវៀនតូចពវៀនដល់ខ្នងជំងឺច្រើនណាស់នៅពវៀនអញ្ចឹងហើយបានខ្ញុំជំរាបបងប្អូនថារោគវិនិច្ឆ័យដំបូងនឹងជួបអ្នកជំងឺរាយណាត់ប្រាប់ខ្ញុំឈឺអីខ្លះខ្ញុំស្ដាប់ខ្ញុំពិនិត្យសិនហើយបាទខ្ញុំដាក់កម្មវិធីពិនិត្យឈាមពិនិត្យអីព្រោះមិនមែនទៅឆ្លងអត់ពិនិត្យឈាមទេបងប្អូនយើងពិនិត្យឈាមហើយបានយើងឆ្លងឆ្លងហើយបានយើងដាំឈឺអីច្បាស់យើងឲ្យឆ្នាំពេទ្យតិចតួចឬក៏មិននេះទេត្រូវពិភាក្សាជាមួយគ្រូពេទ្យមហារីត្រូវពិភាក្សាជាមួយគ្រូពេទ្យវះកាត់ទៀតមិនមែនចេះតែសម្រាប់ទេពេលខ្លះចឹងការឡើយរបស់ខ្ញុំនិយាយអំពីអង្គូស្កូពីកាពះពោះវានេះមានតែប៉ុណ្ណេះទេសូម